សាមណេរឬសម្រាប់តិចឬសម្រាប់ផ្លាស្ទិកសម្បោរបាញ់កែវបាញ់ដបបែកដើមសូបូលមុតជើងមុតដៃរើសមកនេះមកមុខមកណែរើសមកមុខនេះស្អាតសិនមករើសមកមុខនេះមកមុខនេះស្អាតសិនមកចាំស្អែកសម្រើសវាតទៀតតិចតិចនឹងមកត្រាំមុខមកតម្រាំមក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 កញ្ចោះនេះមកព្រៃឲ្យស្អាតមកមុខមកមុខឬអត់ទៅយកទឹកអាស្បោងអាផ្លាស្ទិកកំហប់ដកមកវិញឬពេលមានកម្មវិធីបន់ម្ដងដើររើសសម្អាតបានអញ្ចឹងទេចោលប៉ើងខ្យល់មកបក់ចូលស្រះទឹកស្រះអីមើលរោងអ្នកលក់តាន់រុះចេញទៀតរើសមកទល់កញ្ចក់នេះមកស្អីសម្រាកកុំឲ្យប្រើលោកជាតិលោកចាត់ខ្លាំងពេកលោកផ្ដាច់បាយផ្ដាច់អាហារពេលល្ងាចណាបូជាសងឲ្យផ្ដាច់ហើយអញ្ចឹងបានភេទជ្ជៈអីអញ្ចឹងយ៉ាក្បាច់ឆ្មាបាទប្រោនអីនឹងគីឲ្យឃើញជួយធ្វើអីសឹងគួយចាញ់ឆ្មាវាបានមកជួយកំដរអើឆ្មាហើយសុយនឹងបឡំហ្នឹងនោមដាក់ស្បងឆ្មាមួយទៀតអត់កូននោមដាក់ស្បងអាដូងប៉ះចាំអាដូងនោមដាក់នឹងឯងបងអូយយកមកដាក់នោមទៅមកទៅណានោមដាក់ទៅវិញ